ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំនឹងជ្រើសរើសយកឧបករណ៍មួយប្រភេទអាចជូនពុកម៉ែបងប្អូនតែឧបករណ៍នេះប្រើប្រាស់ថាមពលថ្ម18650ឧបករណ៍នេះបើមើលទៅវាដូចជាដុំភ្លើង12វ៉ុលធម្មតាតែតាមពិតវាមិនត្រឹមតែជាដុំភ្លើង12វ៉ុលធម្មតានោះទេវាជាដុំ UPS ដែលមកពីពាក្យពេញថា uninterrupt power supply ដុំភ្លើងនេះផលិតពីជ័រផ្លាស្ទិកមានគុណភាពខ្ពស់រឹងស្វិតនិងធន់នឹងកម្ដៅឧបករណ៍នេះប្រើប្រាស់ភ្លើង220បញ្ចេញមកវិញ12វ៉ុល2អាំពែដុំភ្លើងនេះបច្ចុប្បន្នមានការពេញនិយមប្រើខ្លាំងជាមួយនឹងឧបករណ៍អ៊ីនធឺណិត Wi-Fi កាមេរ៉ាឬ DVR ដោយសារឧបករណ៍នេះមានសមត្ថភាពផ្ទុកភ្លើងនិងទប់ភ្លើងនៅពេលដែលកន្លែងធ្វើការឬក៏ផ្ទះរបស់លោកអ្នកមានចរន្តអគ្គិសនីដាច់ញឹកញាប់ឬក៏ចរន្តអគ្គិសនីឡើងចុះដែលធ្វើឲ្យឧបករណ៍ឆាប់ខូចនិងមានការរំខានដល់ការដំណើរការរបស់ឧបករណ៍នេះផ្ដល់នូវថាមពល DC 12វ៉ុល2អាំពែដើម្បីផ្គត់ផ្គង់ទៅកាន់ឧបករណ៍បានយ៉ាងហោច30នាទីដែលធ្វើឲ្យឧបករណ៍របស់លោកអ្នកប្រើប្រាស់បានយូរមិនមានការរំខាននិងមិនឆាប់ខូចឧបករណ៍នេះផលិតឡើងមានភាពសាមញ្ញបំផុតងាយស្រួលប្រើបំផុតមិនចាំបាច់ត្រូវការចំណេះដឹងខ្ពស់ឬក៏ជំនាញច្រើនត្រឹមតែទូលវិសមួយសម្រាប់មួលខ្ចៅដោះចេញហើយទាញវាថ្នមមកយើងនឹងឃើញគ្រឿងក្នុងរបស់ UPS មួយនេះដុំភ្លើងនេះផលិតពីគ្រឿងអេឡិចត្រូនិកទូចៗដែលមានគុណភាពខ្ពស់មានការផលិតយកចិត្តទុកដាក់និងមានសោភ័ណភាពដែលមានសុវត្ថិភាពសម្រាប់ដោតចោល24ម៉ោងលើ24ម៉ោងការប្រើប្រាស់កន្លែងផ្ទុកថ្មមានភាពសាមញ្ញបំផុតដូចយើងប្រើប្រាស់ថ្មធម្មតាអញ្ចឹងគ្រាន់តែដោះធម្មតាមកបាទងាយស្រួលមែនតើមានសញ្ញាអគ្គិសនីបង្ហាញពីលេខបូកនិងលេខដកសម្រាប់ផ្លាស់ប្ដូរនៅពេលដែលលោកអ្នកទៅទិញអាថ្មីមកដូច្នេះការជ្រើសរើសថ្មដើម្បីផ្លាស់ប្ដូរដោយលោកអ្នកបានជ្រាបកាលពីវីដេអូទី1អំពីថ្មលីស្យូមទាំង5ប្រភេទទាំងការជ្រើសរើសកម្លាំងនិងចំណុះនិងប្រភេទដែលធ្វើឲ្យឧបករណ៍របស់យើងអាចនឹងរងគ្រោះថ្នាក់ប្រសិនបើយើងជ្រើសរើសប្រភេទថ្មមិនបានត្រឹមត្រូវចំណុះនិងកម្លាំងមិនបានសមស្របជាមួយនឹងឧបករណ៍ដូច្នេះឧបករណ៍ត្រូវតែមានសមត្ថភាពគ្រប់គ្រាន់ដើម្បីទ្រទ្រង់ជាមួយនឹងប្រភេទថ្មនិងកម្លាំងថ្មបើពុំនោះដូច្នេះទេវានឹងធ្វើឲ្យឧបករណ៍នេះឆេះឬក៏ខូចឬក៏ឡើងកម្ដៅពីព្រោះដុំភ្លើងនេះមិនដូចដុំភ្លើង12វ៉ុលធម្មតានោះទេដុំភ្លើង12វ៉ុលធម្មតាមិនមានថ្មនោះទេដុំភ្លើង UPS មានថ្មផ្ទុក24ម៉ោងលើ24ម៉ោងហើយចំពោះការប្រើប្រាស់ថ្មដែលមិនមានគុណភាពឬក៏ថ្មដែលមិនល្អគឺវានឹងធ្វើឲ្យដុំភ្លើងនេះក្តៅថ្មប៉ោងក៏ឆេះការប្រើប្រាស់កម្លាំងថ្មខ្លាំងចំណុះខ្លាំងដែលលើសពីសមត្ថភាពឧបករណ៍ក៏ធ្វើឲ្យឧបករណ៍នេះក្តៅឬក៏ឆេះដែរដូច្នេះការជ្រើសរើសនៅប្រភេទថ្មគឺត្រូវការយកចិត្តទុកដាក់ខ្ពស់ឲ្យសមស្របបំផុតជាមួយឧបករណ៍ទើបធ្វើឲ្យការប្រើប្រាស់24ម៉ោងលើ24ម៉ោងរបស់យើងមានសុវត្ថិភាពអញ្ចឹងចំពោះថ្មដោយលោកអ្នកបានជ្រាបអញ្ចឹងព័ត៌មានដែលនៅលើថ្មគឺគេអាចព្រីនបិទបានគ្រប់បែបគ្រប់យ៉ាងទាំងអស់ដូច្នេះការផ្លាស់ប្ដូរថ្មគឺអាស្រ័យទៅលើបទពិសោធន៍លោកអ្នកដែលធ្លាប់ទៅទិញនៅកន្លែងណាហាងណាឬក៏អ្នកលក់មួយណាដែលលោកអ្នកទុកចិត្តបើពុំនោះឆ្នេះទេបាទឧបករណ៍នេះនឹងមិនប្រើបានយូរទេហើយឧបថ្មរបស់លោកអ្នកក៏ឆាប់ក្តៅហើយឆាប់ខូចដែរអញ្ចឹងការទទួលថ្មត្រឡប់គឺត្រូវដាក់ឲ្យត្រឹមត្រូវតាមប៉ូលអគ្គិសនីបូកនិងដក
ចំពោះការដាក់ត្រូវមានការយកចិត្តទុកដាក់ខ្ពស់បើសិនជាដាក់ខុសលេខបូកខុសលេខដកឧបករណ៍នេះនឹងក្តៅឬក៏ឆេះខូចភ្លាមដូច្នេះมันមានចំណេះដឹងឬក៏มันមានជំនាញអ្វីខ្ពស់សម្រាប់ប្រើប្រាស់ឧបករណ៍មួយនេះទេដូច្នេះចំពោះវីដេអូមួយនេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមអរគុណនិងសូមជម្រាបលាជួបគ្នាវីដេអូក្រោយៗទៀត